ប៉ុន្មានឆ្នាំកន្លងទៅអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសលោកសេរីបានតាមដានស៊ើបអង្កេតករណីចោរកម្មអន្តរបណ្ដាញ hacking លួចចូលប្រព័ន្ធកិច្ចការងាររដ្ឋនិងឯកជនដើម្បីទាញព័ត៌មានអំពីអត្តសញ្ញាណបុគ្គលម្នាក់ម្នាក់ដូចជាម្ចាស់គណនីធនាគារក្រុមហ៊ុនធំធំជាដើមឬរឿងរ៉ាវផ្ទាល់ខ្លួនរបស់មនុស្សម្នាក់ម្នាក់រួចគំរាមថានឹងផ្សព្វផ្សាយពាសពេញពិភពលោកប្រសិនបើម្ចាស់គណនីមិនព្រមយកលុយសូកបញ្ឈប់ទង្វើរបស់ពួកក្រុមចោរទាំងនោះទេក្រុមចោរកម្មអន្តរបណ្ដាញភៀកច្រើនដើរលើក្រុមអ្នកមានលុយច្រើនមានឈ្មោះល្បីល្បីដូចជាតារាសិល្បៈជាដើមគេសង្កេតឃើញថាក្រុមចោរកម្មអន្តរបណ្ដាញខ្លះជាក្រុមចោរក្រៅសង្គមពោលគឺមិនតាក់ទងនឹងរដ្ឋអំណាចក្រុមចោរអន្តរបណ្ដាញលួចព័ត៌មានខ្លះមានទំនាក់ទំនងជាមួយរដ្ឋអំណាចពោលគឺមានរដ្ឋអំណាចនៅពីក្រោយខ្នងចាំគាំពារដើម្បីចែកចាយព័ត៌មានភ្នាក់ងារស៊ើបការនៃនាយកដ្ឋានចោរកម្មសហរដ្ឋអាមេរិក CIA នឹងការិយាល័យប៉ូលីសសហព័ន្ធ FBI រកឃើញថាចោរកម្មអន្តរបណ្ដាញមានប្រភពចេញពីប្រទេសចិនរុស្ស៊ីកូរ៉េខាងជើងអ៊ីរ៉ង់និងអ៊ីស្រាអែលដែលជាប្រទេសធ្វើសកម្មភាពច្រើនជាងគេខាងលួចយកព័ត៌មានក្រៅពីក្រុមចោរលួចព័ត៌មានធ្វើឲ្យកាំងសកម្មភាពការងារតាមស្ថាប័ននិងក្រុមហ៊ុនមានចោរកម្មដែលធ្វើសកម្មភាពលួចព័ត៌មានសម្ងាត់សម្ងាត់ពីរដ្ឋាភិបាល Spying ទោះជាក្រុមទុច្ចរិតជំនាញខាងបច្ចេកវិទ្យាមានច្រើនពាសពេញពិភពលោកក្តីគេមិនដែលនឹកស្មានថាមនុស្សជាមិត្តភក្តិជាពិសេសយុទ្ធមិត្តស្លាប់រស់នឹងគ្នាចេះមានចេតនាចូលរួមធ្វើចោរកម្មលួចព័ត៌មានរំខានឬធ្វើឲ្យរាំងស្ទះការងាររបស់មិត្តភក្តិឬសម្ព័ន្ធមិត្តរបស់ខ្លួននោះឡើយក្នុងយុគសម័យបច្ចេកវិទ្យាបច្ចេកទេសទំនើបនេះតើមិត្តគួរទុកចិត្តមិត្តបានប៉ុណ្ណាក្នុងរយៈពេលប្រមាណពី7ទៅ8ឆ្នាំគឺ2013ដល់2021ក្រុមចោរកម្មវៀតណាមបានក្លាយជាអ្នកដើរតួឯកតួអង្គនឹងគេដែរខាងចោរកម្មអន្តរជាតិអង្គការការពារសិទ្ធិមនុស្ស Amnesty International ផ្សាយខែកុម្ភៈឆ្នាំ2021ថាក្រុមចោរកម្មអន្តរបណ្ដាញវៀតណាមបានធ្វើសកម្មភាពធ្វើទុកបុកម្នេញក្រុមអង្គការសង្គមស៊ីវិលដល់ប្រទេសហ្វីលីពីនក្រុមចោរកម្មអន្តរបណ្ដាញវៀតណាមឈ្មោះឈូកសមុទ្រ Ocean Lotus ដែលមានអក្សរកាត់ថា APTC00 និង APT32 ផលិតគ្រឿងបច្ចេកវិទ្យាស្មុគស្មាញជាច្រើនយ៉ាងដើម្បីបំផ្លាញអ្នកប្រើប្រាស់កម្មវិធី computer ឬ programs មាន macOS spyware Android spyware និង Windows spyware ក្រុមចោរកម្មអន្តរបណ្ដាញវៀតណាមឈូកសមុទ្រធ្វើសកម្មភាពតាំងពីឆ្នាំ2013មកដូចជាលួចចូលបំផ្លាញ email និងគេហទំព័រ website ជាដើមក្រុមភ្នាក់ងារជំនាញខាងតាមដានចោរកម្មអន្តរបណ្ដាញ Cyber Security មាន Volexity និង FireEye ជាដើមរាយការណ៍ថាឈូកសមុទ្រ Ocean Lotus APTC00 និង APT32 មានទំនាក់ទំនងជាមួយឬធ្វើការឲ្យរដ្ឋាភិបាលក្រុងហាណូយអង្គការ Amnesty International បានបញ្ជូនសេចក្តីរាយការណ៍ទៅរដ្ឋការក្រុងហាណូយប៉ុន្តែគេមិនបានទទួលចម្លើយទេក្នុងខែឧសភាឆ្នាំ2017ក្រុមចោរកម្មអន្តរបណ្ដាញ Hackers Ocean Lotus APT-C00 និង APT-32 បានចូលលុកលុយបំផ្លាញ website ក្រសួងការបរទេសក្រសួងបរិស្ថានក្រសួងកិច្ចការសាធារណៈនិងសង្គមកិច្ចនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងនាយកដ្ឋាននគរបាលជាតិក្រុមដដែលលុកលុយ website កងទ័ពជាតិនិងខុទ្ទកាល័យប្រធានាធិបតីហ្វីលីពីនហេតុការណ៍នោះកើតឡើងក្នុងឱកាសមានជំនួបកំពូលនៃមេដឹកនាំអាស៊ាននាទីក្រុងម៉ានីលក្រៅពីនោះគេលុកលុយ website នៅក្នុងប្រទេសជាសមាជិកអាស៊ាន3ពីក្រុមអង្គការសង្គមស៊ីវិលវៀតណាមបុគ្គលបណ្ដាញសារព័ត៌មានក្រុមហ៊ុនប្រេងអន្តរជាតិចិននិង website អាស៊ាននាទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីរដ្ឋការក្រុងហាណូយបានបដិសេធរហូតថាខ្លួនគ្មានទាក់ទងនឹងសកម្មភាពចោរកម្មអន្តរបណ្ដាញលុកលុយលួចព័ត៌មាននោះទេក្រុមអ្នកជំនាញខាងសន្តិសុខអន្តរបណ្ដាញ Cyber Security ពីក្រុមហ៊ុន FireEye ប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាសកម្មភាពរបស់ក្រុមចោរកម្មអន្តរបណ្ដាញវៀតណាម Ocean Lotus APT-C00 APT-32 ធ្វើការសម្រាប់ផលប្រយោជន៍ប្រជាជាតិវៀតណាមចំណែកឯលោក Steven Adair ប្រធានអគ្គនាយកក្រុមហ៊ុន Cyber Security Volexity ថ្លែងថាក្រុមនេះមានសកម្មភាពលើសក្រុមចោរកម្មដទៃទៀតគេអាចធ្វើសកម្មភាពលុកលុយបំផ្លាញប្រព័ន្ធអន្តរបណ្ដាញឯទៀតក្នុងពេលតែមួយជាបន្តបន្ទាប់ជារបៀបគំរាមជាប់ៗគ្នាយ៉ាងទំនើបអស្ចារ្យភាសាជំនាញបច្ចេកវិទ្យាហៅថា Advanced
persistent threat APT មានន័យថាមានធនធានសន្តិសុខដែលមានតែការឧបត្ថម្ភពីរដ្ឋាភិបាលប៉ុណ្ណោះទើបធ្វើបានក្រុមហ៊ុន Facebook បានស៊ើបអង្កេតនៅឆ្នាំ2020ហើយរកឃើញថាក្រៅពីក្រុមចារកម្មលុកលុយលួចព័ត៌មាន Ocean Lotus APT C00 និង APT 32នៅទីក្រុងហូជីមិញឬប្រេនគរមានក្រុមផ្សេងទៀតដូចជា Cyber One Security Cyber One Technologies Hunting Company Limited Planet and Dia Coso ដែលជាក្រុមជំនាញបច្ចេកវិទ្យាព័ត៌មាន Information Technology IT គណៈរដ្ឋាភិបាលវៀតណាមកំពុងឧបត្ថម្ភទុនរៀបចំបង្កើតរោងចក្រផលិតរថយន្ត VinFast ក្រុមចោរកម្មអន្តរបណ្ដាញវៀតណាមបានរួមដៃគ្នាព្យាយាមលុកលុយលួចព័ត៌មានពីក្រុមហ៊ុនផលិតរថយន្ត BMW Hyundai Toyota Australia Toyota ជប៉ុននិង Toyota វៀតណាមក្រុមចោរកម្មទាំងនោះថែមទាំងព្យាយាមលុកលុយលួចព័ត៌មានទាក់ទងនឹងស្ថិតិស្រាវជ្រាវអំពីជំងឺ COVID-19 ពីមន្ត្រីចិននៅទីក្រុងវូហានទៀតផងនៅខែធ្នូឆ្នាំ2019កាសែត South China Morning Post ផ្សាយអត្ថបទអំពីក្រុមចោរកម្មអន្តរបណ្ដាញវៀតណាមដែលប៉ុនប៉ងលួចយកព័ត៌មានពីក្រុមហ៊ុនលក់រថយន្ត Toyota នៅជប៉ុនថាក្រុមចោរកម្មបច្ចេកវិទ្យាវៀតណាមរៀនដើរតាមក្រុមចោរកម្មអន្តរបណ្ដាញចិនក្នុងរឿងវាយលុកលុយលួចព័ត៌មានជាកម្មសិទ្ធិបញ្ញា intellectual property ទោះជាដូច្នេះក៏ដោយរាជរដ្ឋាភិបាលប្រទេសកម្ពុជាបានផ្ដល់ជំនឿទុកចិត្តលើរដ្ឋាភិបាលវៀតណាមឲ្យរក្សាទុកឯកសារអេឡិចត្រូនិកសម្ងាត់សម្ងាត់ទាក់ទងនឹងកិច្ចការសន្តិសុខជាតិពីក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិជាដើមអកុសលចំពោះខ្មែរវិញអ្នកដឹកនាំយើងពូកែលួចយកការខ្មែរគ្នាឯងហើយចាប់កាត់ទោសដាក់គុកខ្ញុំហាសាន The Cambodia Daily រដ្ឋធានី Washington